បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនសុខសប្បាយទេបាទថ្ងៃសៅរ៍បាទគឺមានជើងទៅណាខ្លះបាទថ្ងៃនេះខ្ញុំសប្បាយចិត្តណាស់អត់ដែរបានឡាយបានអីតាម Facebook អីយ៉ាងហ្នឹងប៉ុន្តែចង់និយាយរឿងរ៉ាវកីឡាតិចមើលបាទបាទពុកម៉ែបងប្អូនមានសំណួរឬចង់និយាយលេងអីទេព្រោះថា4ខែហើយអត់ដែរសម្រាប់អីឥឡូវថ្ងៃសៅរ៍នេះទៅសប្បាយជាមួយនឹងកីឡាជាតិប៉ុន្តែប្រិមិត្តពុកម៉ែបងប្អូនមានសំណួរអីដល់វត្តជួយមើលណាបាទគឺគាត់មានសួរអីខ្លះទេតាក់ទងនឹងកីឡានៅក្រៅប្រទេសបាទព្រោះថាយើងឡាយតាមពេលព្រឹកដូចម៉ោងយើងឆាប់ពេកណោះហើយយប់មិញហ្នឹងគេអត់លក់ទេគាត់សួរច្រើនណាតាក់ទងនឹង UEFA Champions League 4ក្រុមចុងក្រោយ Europa League បាទក្រុមណាបានជើងឯកអីគេធ្វើមិនទៅបាទបើសិនមកពុកម៉ែគេថាដឹងហើយប៉ុន្តែដឹងអត់ដល់ឬក៏មានព័ត៌មានឯដឹងប្រាប់ខ្ញុំវិញហើយជាពិសេសតាក់ទងកីឡាមួយសួរបានណោះឥឡូវដាវុតជួយមើលបាទគឺមានសំណួរទេបាទសួរស្ដីបាទច្រើនណាស់ចាប់ផ្ដើមមកហើយនិយាយនេះលេងតិចបាទគឺថ្ងៃសៅរ៍មានកីឡាឲ្យសប្បាយមានអូឡាឡាមួយហើយអូឡាគេទៅធ្វើបដាលថ្ងៃនេះដាវុតជួយអានសំណួរមើលបាទគាត់សួរខ្លះទៅបាទអត់មានសួរទេបាទសិតតែគ្រួសារយើងឯនេះគឺឯដាវុតបាទមានអរុនបាទសេជាតបាទសក្រាហ្វិចហើយបាទយុបមិញហ្នឹងបាទគឺគាត់មានសួរខ្ញុំបាទគឺតាក់ទងនឹង UEFA Champions League បាទគឺវគ្គ4ក្រុមចុងក្រោយបាទខ្ញុំចង់ preview បាទជួយពុកម៉ែបងប្អូនបន្តិចបាទតាក់ទងនឹងបាល់ទាត់អាជីពបាទគឺនៅក្នុងក្របខ័ណ្ឌបាទគឺ UEFA Champions League ហ្នឹងបាទគឺវគ្គ4ក្រុមចុងក្រោយបាទគឺការប្រកួតជើងទី1បាទគឺនឹងរៀបចំឡើងបាទគឺនៅបាទគឺថ្ងៃទី30និង31បាទគឺខែឧសភាបាទខែឧសភានេះតែម្ដងបាទការប្រកួតជើងទី1បាទហើយការប្រកួតជើងទី2បាទនឹងរៀបចំឡើងនៅថ្ងៃទី7ទី8ខែឧសភាបាទគឺឆ្នាំ2019តែម្ដងហើយការប្រកួតវគ្គប្រិចព្រាត់នឹងរៀបចំឡើងនៅថ្ងៃទី1បាទគឺខែមិថុនាបាទនៅកីឡាឋានវ៉ាន់ដាបាត់ទឹកដីរបស់ក្រុមអាទីតិកូម៉ាឌ្រីដនៅប្រទេសអេស្ប៉ាញបាទគឺនៅក្នុងប្រទេសអេស្ប៉ាញតែម្ដងហើយក្រុមដែលបានឈានមកប្រកួតបាទគឺវគ្គ4ក្រុមចុងក្រោយនោះគឺមានបាសេឡូណាបាទជើងឯក5ចំនួនរបស់អេស្ប៉ាញ AX បាទគឺជើងឯកបាទគឺ4ចំនួនបាទស្ពឺនិងលីវើពូលបាទជើងឯកបាទគឺបាទគឺ5ចំនួនបាទរបស់ប្រទេសអង់គ្លេសតែម្ដងបាទការប្រកួតនៅថ្ងៃទី30បាទគឺស្ពឺបាទត្រូវជួបជាមួយនឹង AX បាទគឺនៅថ្ងៃទី30តែម្ដងបាទគឺខែមេសាបាទការប្រកួតជើងទី1បាទហើយការប្រកួតបាទគឺមួយទៀតបាទគឺបាសេឡូណាបាទជួបជាមួយនឹងលីវើពូលបាទមានន័យថាស្ពឺម្ចាស់ផ្ទះ AX ជាភ្ញៀវជើងទី1ជើងទី1បាទគឺបាសេឡូណាជាម្ចាស់ផ្ទះបាទលីវើពូលបាទគឺជាភ្ញៀវ
បាទហើយការប្រកួតជើងទី2នៅថ្ងៃទី27ថ្ងៃទី7ខែឧសភា Liverpool បាទម្ចាស់ផ្ទះវិញ Barcelona បាទធ្វើជាភ្ញៀវហើយមួយទៀតបាទគឺ AX បាទគឺត្រូវធ្វើជាម្ចាស់ផ្ទះជួបជាមួយនឹង Spurs ឥឡូវខ្ញុំដាវីតជួយបន្តិចណាយើងនិយាយលេងបន្តិចប្រូយប់មិញដេកអត់លក់ឯងជឺថ្មិញផងហើយពុកម៉ែគាត់ចេះតែសួរគាត់ឲ្យសុំ preview 4ក្រុមបាទគឺចុងក្រោយបាទមានទីក្រុមរបស់អង់គ្លេសបាទមួយក្រុមមកពីអេស្ប៉ាញហើយមួយក្រុមទៀតបាទគឺមកពីហូឡង់បាទឥឡូវនេះចាប់ផ្ដើមខ្ញុំនិយាយអំពីបាទគឺក្រុម Spurs ដែលបានឈានមកប្រកួតបាទគឺតាំងពីវគ្គក្រុម stake បាទគឺជម្រុះតាម pool ហើយមកដល់វគ្គបាទគឺ semi final 4ក្រុមចុងក្រោយបាទ Spurs នេះបាទគឺគេសុទ្ធបញ្ចូលទីទៅរកគូប្រកួតហ្នឹងបាទគឺបរហូតដល់ទៅ59ដងបាទហើយគេបាន17គ្រាប់បាទទម្រាំនឹងបានឈានមកប្រកួតវគ្គ4ក្រុមចុងក្រោយបាទគឺ David កាត់សំណួរបងអ្នកនិយាយរឿងរ៉ាវប្រាប់ពុកម៉ែបងអូនបន្តិចណាបាទហើយគេអាស៊ីបាល់បាន16គ្រាប់បាននៅក្នុងការប្រកួតរបូតគ្រាប់បាល់តែ14នេះបាទគឺតាមពីវគ្គ32ក្រុមចុងក្រោយបាទគឺមួនខ្នាយមាសទៅសម្បស្ពើបាទក្រុមអង់គ្លេសមួយនេះបាទគឺបានឈានមកប្រកួតវគ្គ4ក្រុមចុងក្រោយនេះបាទគឺលើកដំបូងហើយតាំងពីឆ្នាំ1962មកម្លេះដល់ឡែកបាទគឺសម្រាប់ក្រុម AX Amsterdam នេះគេហៅថាជាក្រុមជោគជ័យបាទគឺនៅតំបន់អឺរ៉ុបបាទគឺបានមកបង្ហាញខ្លួនវគ្គ4ក្រុមចុងក្រោយហើយធ្លាប់ទទួលបានជើងឯក Champions League នេះរហូតដល់ទៅ4ដងនេះគឺគេហៅថាជាក្រុមឈ្នះជើងឯកតំបន់អឺរ៉ុបមិនថិតនៅក្នុងលីកកំពូលទាំង5របស់ទ្វីបអឺរ៉ុបមានន័យថាលីកកំពូលទាំង5របស់ទ្វីបអឺរ៉ុបហ្នឹងគឺគេមាន Premier League អង់គ្លេស Premier La Liga របស់ប្រទេសអេស្ប៉ាញ Serie A របស់ប្រទេសអ៊ីតាលី Bundesliga និង Ligue 1របស់ប្រទេសបារាំង5ហ្នឹងអញ្ចឹងមានន័យថាអេកនេះបាទគឺឈានមកប្រកួតវគ្គ4ក្រុមចុងក្រោយហើយឆ្លប់ទទួលបានជើងឯក Champions League ចំនួន4ដងនេះមិនថិតនៅក្នុងក្របខ័ណ្ឌលីកកំពូលទាំង5របស់ទ្វីបអឺរ៉ុបបាទគួរឲ្យភ្ញាក់ផ្អើលមែនទែនបាទ AX នេះគេឈានមកប្រកួតវគ្គ4ក្រុមចុងក្រោយដែលត្រូវជួបជាមួយនឹង Spurs នេះបាទគឺគេសុទ្ធបញ្ចូលទីបាន19គ្រាប់គឺបានច្រើនជាង Spurs បាទហើយបាទគឺគេបោះឲ្យដៃគូសុទ្ធបញ្ចូលទីបាន13គ្រាប់ហើយការ pass ball បាទគឺការប៉ះបាល់ឯនោះគឺបានរហូតដល់ទៅជាង5000បាទគឺដងឯនោះបាទនេះបាទគឺសម្រាប់បាទគឺក្រុម Spurs បាទដែលត្រូវធ្វើការប្រកួតមានសំណួរខ្លះនៅបាទបងមានមួយបាទគេសួរថាម៉េចបាទតើបាល់យូរ៉ូចាប់ផ្ដើមប្រកួតនៅខែណាបាទយូរ៉ូពានរង្វាន់ទ្វីបអឺរ៉ុបបាទគឺឆ្នាំ2020ហ្នឹងណាបាទគឺគេចាប់ផ្ដើមបាទគឺឆ្នាំ2020បាទនៅខែជូនបាទពីចន្លោះខែជូននិងខែ July មានន័យថានៅក្នុងទូរ្នាមេន្តធំៗបាទគេរៀបចំឡើងនៅក្នុងរដូវក្តៅរដូវក្តៅនៅតំបន់អឺរ៉ុបបាទគឺខែមិថុនានិងខែកក្កដាប៉ុន្តែចម្លែកបន្តិចបាទពុកម៉ែបងប្អូនបាទគឺ World Cup ឆ្នាំ2022នៅកាតានេះបាទគឺខុសហើយមានន័យថានៅកាតារដូវក្តៅនៅកាតាគិតជាមធ្យមគឺសីតុណ្ហភាព50អង្សាឡើងទៅហ៎អញ្ចឹងគេអត់លេងបានទេនៅមជ្ឈមបុព្វាគេធ្វើការប្រកួតនៅចន្លោះបាក់ខែវិជការនៅខែធ្នូអត់ដែលមានទេនៅក្នុងទូរ្នាមេន្តធំៗដូចជា World Cup រៀងរាល់4ឆ្នាំម្ដងតាំងពីឆ្នាំ1930បាក់គិតត្រឹមវេលានេះ4ឆ្នាំម្ដងគេលេងតែរដូវក្តៅទេ
ប៉ុន្តែរដូវក្តៅនៅមជ្ឈមបពាហ្នឹងគឺវាសីតនភាពឡើងដល់ទៅ50អង្សាសេអញ្ចឹងសហព័ន្ធកីឡាបាល់ទាត់ពិភពលោកបាទគឺលើកយកទៅធ្វើការប្រកួតបាទគឺនៅខែវិច្ឆិកានៅខែធ្នូបាទចន្លោះខែវិច្ឆិកានិងខែធ្នូតែម្ដងបាទធ្វើការប្រកួតណោះចាំមានន័យថាពានរង្វាន់ទ្វីបអឺរ៉ុបវគ្គប្រដាច់ព្រាត2020មានទីក្រុងចំនួន13ហើយការប្រកួតវគ្គប្រដាច់ព្រាត់រៀបចំឡើងនៅវិមលីបាទស្តាតជាតិរបស់ប្រទេសអង់គ្លេសតែម្ដងឥឡូវយើងតទៀតណារវត្តណាបាទយើងតទៀតយើងទៅដល់4ក្រុមចុងក្រោយគឺ FC Barcelona បាសេឡូណានេះបាទគឺជាក្រុមមួយអស្ចារ្យមែនទែនបាទសម្រាប់ប្រទេសអេស្ប៉ាញបាទក្រុមមកពីតំបន់កាតាឡានឬក៏ប្រិមិត្តស្គាល់ថាកាតូឡាញ៉ាបាទធ្លាប់ឈ្នះជើងឯកបាទរហូតដល់ទៅ5ដងហើយក្រុមមួយនេះបាទគឺទាត់បញ្ចូលទីបាន23គ្រាប់បោះឲ្យដៃគូសុទ្ធបញ្ចូលទីបាន17គ្រាប់គិតត្រឹមបានឈានមកប្រកួតវគ្គ4ក្រុមចុងក្រោយជួបជាមួយនឹង Liverpool បាទ Liverpool បាទហើយគេត្រូវជួបជាមួយនឹង Liverpoolពីនេះបើប្រៀបធៀបទៅគឺអស្ចារ្យដូចគ្នា Liverpool នេះគេចាត់ទុកថាជាក្លឹបបាល់ទាត់អាជីពនៅអង់គ្លេសទទួលបានជោគជ័យលំដាប់ទី2បានន័យថាឈ្នះគេហៅថា Domestic បាទគឺជើងឯកក្នុងស្រុកហ្នឹងគឺ18កម្មវិធីហ៎ប៉ុន្តែតាំងពី Premier League បង្កើតឡើងឆ្នាំ92-93អត់ដែល27ឆ្នាំហើយអត់ដែលបាន Premier League ទេប៉ុន្តែឆ្នាំនេះកំពុងតែប្រទាញជាមួយនឹង Manchester City ហើយ Liverpool នេះបានឈានទៅប្រកួតបាទគឺវគ្គ4ក្រុមចុងក្រោយនៅ Champions League នេះពីរដូវពីរដងទៀតហើយឆ្នាំមុនរ៉ានណាប់បាទគឺចាញ់រៀលម៉ាឌ្រីតនៅវគ្គប្រចាំឆ្នាំនេះបាទពុកម៉ែបងប្អូនចម្លែកខ្លាំងណាស់បាទមានន័យថាលីវើពូលនេះល្អបំផុតគឺល្អការពារហ្មងបាទគឺការពារនេះគឺល្អមែនតើហើយបាទគឺឆ្នាំនេះត្រូវជួបជាមួយនៅបាសេឡូណាប្រសិនបើហ្នឹងណាបាទគឺគេគូកងថាប្រសិនបើបាសេឡូណាចាញ់លីវើពូលលីវើពូលមានលទ្ធភាពខ្ពស់ទទួលបានជើងឯកជាលើកទី6តែប្រសិនបើលីវើពូលចាញ់បាសេឡូណាបាសេឡូណាក៏មានលទ្ធភាពខ្ពស់ទទួលបានជើងឯក Champions League ជាលើកទី6ដងដូចគ្នាបាទបាសេឡូណាបាទគឺទទួលបានជើងឯកលើកចុងក្រោយ2015 Liverpool ទទួលបានជើងឯក Champions League លើកចុងក្រោយ2005បើគិតទៅដល់2019នេះដូចជា10ឆ្នាំហើយណាបាទគឺគាត់លើកទី5ហ្នឹងនៅ Istanbul បាទគឺប្រទេសតូគីបាទគឺជួបជាមួយនឹង AC Milan ឬក៏ប្រិមិត្តស្គាល់ថា AC Milan បាទមានន័យថាប្រកួតវគ្គទី1 AC Milan អតីតជើងឯក Champions League ហ្នឹងគឺ7ដងរបស់អ៊ីតាលីហ្នឹងគឺគាត់នាំមក 3-0 ដល់ទៅដល់វគ្គទី2 Liverpool តាមស្មើវិញហើយឈ្នះបាល់ពេលទីហើយ Liverpool ការព្យាយាមរបស់គេនេះបាទគឺជាលើកទី2ក្រោមការដឹកនាំរបស់លោក Jurgen Klopp បាទគឺគាត់ជន់ចិត្តអាឡម៉ង់ណាបាទភាសាអាឡម៉ង់គេហៅថា Jurgen Klopp អង់គ្លេសគេហៅថា Jurgen Klopp បាទគឺខ្ញុំអានតាមសំនៀងព្រោះថាគេបរៀនយើងឲ្យបកប្រែអញ្ចឹងបាទអញ្ចឹងដឹងពុកម៉ែអានយកមួយណាដែរមានសំណួរទេបងបាទសំណួរមួយទៀតបងក៏សួរថា Manchester United មានតម្រូវទិញកីឡាករណាទេដល់បាទឥឡូវនេះបាទគឺព័ត៌មានចុងក្រោយបាទគឺដែលទៅ Sport Mail បាទគឺគាត់បានបង្ហាញថា Lukaku បាទកីឡាករ Basic ដែលមានតម្លៃខ្លួនថ្លៃបាទគឺ £75 million ដែលទិញមកពីក្រុម Chelsea នោះគេហៅថា Out of Favorite បានន័យថាឥឡូវនេះលែងជាប់ជើងជំរើស11នាក់ទៀតហើយបាទហើយមួយទឹក £250,000ស្ថិតក្នុងបញ្ជីដែលត្រូវលក់ចេញដែរហើយមួយទៀត Sanchez មួយទឹកកន្លះលានហ្នឹងក៏អត់បានលែងនៅរងរបួសច្រើនណាស់បាទសិតទៅស្ថិតក្នុងបញ្ជីដែលត្រូវលក់ចេញតែម្ដងណោះបាទឥឡូវនេះបាទគឺយើងបានបង្ហាញពីក្រុម4
បាទតែត្រូវឈានមកប្រកួតបាទគឺវគ្គ4ក្រុមបាទគឺចុងក្រោយឥឡូវខ្ញុំនិយាយអំពីបាទគឺស្ពើហើយនិង AX បាទប្រិមិត្តដែលនិយាយថាអាហ្សាក់នោះបាទគឺ AF អាស្តូដាំបាទស្ពើមានមូលដ្ឋាននៅក្នុងទីក្រុងឡុងទីក្រុងឡុងហ្នឹងគេថាកន្លែងហ្នឹងកន្លែងផលិតរថយន្តលីម៉ូសិនណារយបាទកន្លែងហ្នឹងហើយបាទគឺនៅទីក្រុងឡុងនេះមិនអាចទៅឬគេថាទេបាទហើយ AX នេះបាទគឺមានមូលដ្ឋាននៅក្នុងទីក្រុងអាស្តូដាំឥឡូវនេះគេដូរឈ្មោះទៀតបាទកីឡាថារបស់គេបាទគឺដាក់ហៅចនក្រាបអារីណាចនក្រាបហ្នឹងគឺជា legend បាទ hero របស់ AX ហ្នឹងហើយវីរៈបរោះគាត់ទទួលមរណភាពបាត់ទៅហើយឥឡូវខ្ញុំនិយាយបន្តិចបាទគឺក្រុមទាំងពីរធ្លាប់ជួបគ្នាពីរដងបាទគឺលើកចុងក្រោយឆ្នាំ1982បាទនៅក្នុងកម្មវិធី European Cup Winner Cup ជុំដំបូងបាទពេលនោះបាទគឺក្រុម Spurs ឈ្នះ 3-1 បាទនៅក្នុងការប្រកួតបាទគឺនៅក្នុងទសវត្សរ៍ទី80បាទហើយ AX នេះគឺគេហៅថាបាទនិយាយពីរោងចក្រវិញគេហៅថាអ្នកផលិតឬបណ្ដុះបណ្ដាល Academy ឬថ្នាក់យុវជននោះគឺល្អជាងគេដូចយើងអញ្ចឹងដូចយើងនៅស្រុកខ្មែរអញ្ចឹងមានប្រកាសរៀបស្វាយរៀងភ្នំពេញក្រោនវិសាខាអីហ្នឹងសិតតែផលិតបាទគឺល្អអាធ្វើបានល្អណាស់ហើយអ្នកដែលល្បីនៅក្នុង AX Amsterdam ហ្នឹងបាទគឺមានដូចជាលោក John Crabb បាទគឺកីឡាករបាទគឺ Marco van Basten Ruud Gullit Dennis Bergkamp វីរៈបុរសរបស់ Arsenal ហ្នឹងគឺចេញពីក្រុម AX ហ្នឹងហើយបាទគឺល្បីបាទអត់ទៅចេញមកពីហ្នឹងគឺល្បីមែនតែម្ដងមានសំណួរសួរទេបាទកម្ពុជាប៉ាគីស្ថានក៏យ៉ាងម៉េចដែរបាទនេះគឺជាការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិបាទគឺប៉ាគីស្ថានបាននិយាយក្នុងវិស័យបាល់ទាត់វិញគឺគាត់មិនសូវល្បីទេមានប្រជាជនច្រើនប៉ុន្តែមិនសូវល្បីល្បីជាងគេគឺក្រិកឃីតបាទកីឡាក្រិកឃីតនឹងល្បីហ่ะបាទនេះគឺជាការសន្សំពិន្ទុនៅក្នុងក្របខ័ណ្ឌ FIFA Ranking គេរាប់ចំណាត់ថ្នាក់បើសិនការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិការប្រកួតលក្ខណៈនៅក្នុងទូរ្នាមេន្តធំៗសម្រាប់ជម្រើសជាតិនឹងសំខាន់ណាស់មែនថាការប្រកួតដកស្រង់បច្ចេកទេសនឹងអត់សំខាន់ទេគេសន្សំពិន្ទុគេឲ្យ ranking គេឲ្យចំណាត់ថ្នាក់បាទរបស់ FIFA គេមើលតាមកន្លែងហ្នឹងតែម្ដងបាទគេឲ្យចំណាត់ថ្នាក់តែម្ដងឥឡូវយើងអត់ទាន់មានសំណួរបាទគឺថា Sanchez អាចលក់ចេញដែរទេបាទបាទ Sanchez នេះបាទឃើញថាពេលដែលគាត់លេងឲ្យ Napoli ល្អនៅអ៊ីតាលីគាត់ចាក់ចេញពី Chili មកណាហើយគាត់មកលេងឲ្យ AC Barcelona អត់សូវល្អប៉ុន្តែគាត់ចាក់ចេញពី Barcelona មក Arsenal គឺគាត់ល្អហើយគាត់ចាក់ចេញពី Arsenal មកជាមួយនឹង Man U អត់ល្អបាទមូលហេតុអីទៅបាទគឺបាក់ដៃខ្វះដៃគូយល់ចិត្តហើយបាទគឺលេងអត់សូវល្អតែម្ដងបាទគាត់ថាត់នៅក្នុងបញ្ជីដែលត្រូវលក់ចេញដែរបាទត្រូវលក់ចេញដែរហើយឥឡូវយើងមកចូលដល់ Liverpool ហើយនៅ Barcelonaបាទគឺធ្លាប់ជួបគ្នាបាទគឺចុងក្រោយនៅ Champions League វគ្គ16ក្រុមចុងក្រោយរដូវកាល 2006-2007 បាទហើយក្រុមបាទគឺ Liverpool បានឈានទៅវគ្គ Quarter Final 8ក្រុមចុងក្រោយបន្ទាប់ពីយកឈ្នះបាទគឺ 2-1 នៅ New Camp រួមទាំង2ជើងគឺ2ស្មើប៉ុន្តែគេហៅថា Away Goal មានន័យថានៅក្រៅផ្ទះមានលទ្ធភាពទាត់បញ្ចូលទីបានច្រើនទោះបីស្មើគ្រាប់ក៏បានទៅដែរបាទដូចជា Spurs ហើយនៅ Manchester City Benfica ជាមួយនឹង Frankfurt នៅ Europa League ចឹងបាទគឺចឹងគឺបានទៅដូចគ្នាតែម្ដងបាទនៅក្នុងក្របខ័ណ្ឌនេះតែម្ដងហើយឆ្នាំមុនខ្ញុំត្រូវបានក្រុមហ៊ុនធំមួយបាទឲ្យខ្ញុំទៅវគ្គដាច់ព្រាត់បាទនៅ Pub Street បាទគឺរវាង Liverpool និង Real Madrid ហើយ
ហើយឆ្នាំនេះខ្ញុំចង់ទៅអេស្ប៉ាញនឹងបានអត់នោះចាំមើលមកគាត់ពងវិជ្ជាណាបាទឲ្យខ្ញុំទៅមើលអេស្ប៉ាញម្ដងទៅបាទនៅវ៉ាន់ដាបាទគឺខ្ញុំចង់ទៅទីក្រុងម៉ាឌ្រីតបាទបាទហើយមិនទេលោកវត្តបាទមានទេបាទមួយទីគាត់សុរណីមកអាចចេញពី PSC ដែរបាទគិតត្រឹមវេលានេះមកគឺកីឡាករដែលកំពុងតែសម្រាប់ព្យាបាលរបួសឬក៏ញោមញីដោយសាររបួសហ្នឹងគឺដូចជាទំនិញគេមិនសូវចង់ចិត្តទេមានន័យថាតារបួសហើយគេអត់សូវគេដូចថាចង់បានដែរគាត់ថាគេនៅត្រឹងសិនបើសិនបើគាត់កំពុងតែ inform លេងបានល្អបាទគឺមានការចាប់អារម្មណ៍ខ្លាំងណាស់ឥឡូវនេះយើងគិតមើលប្រាក់ខែក៏ច្រើនជើងឯងក៏ទទួលបានទៀតក៏ប៉ុន្តែលីកអងរបស់ប្រទេសបារាំងហ្នឹងបាននិយាយទៅអត់សូវល្បីដូច Premier League ដូច La Liga ទេដូចនឹង Serie A ឯងដល់អញ្ចឹងគាត់ជាចង់មកតែអេស្ប៉ាញពួកកាណាមកអេស្ប៉ាញគេនឹកឈ្មោះគាត់ច្រើនគេចូលចិត្តណាគេចូលចិត្តឈ្មោះគាត់ច្រើនណានៅគេចង់មកអេស្ប៉ាញច្រើនជាងបាទបងគាត់ចង់ឲ្យនិយាយពីនិយាយឈ្មោះគាត់ផងបាទបាទបងបេឡាបាទបងគាត់ឲ្យបងជួយនិយាយពីកីឡាករឌីសាំងកីឡាករណាបាទឈ្មោះអីទៅបាទនាវុធបាទមួយណាបាទនេម៉ារីបាទកីឡាករមួយណានាវុធបាទដូចគេអារឬយ៉ាងម៉េចបាទកីឡាករគេបាទសុំសរសេរឲ្យឡើងវិញសាខាថ្មីណោះចាំខ្ញុំប្រាប់តាមក្រោយទៀតឥឡូវយើងចូលមកដល់បាទគឺកីឡាករដែលទាត់បញ្ចូលទីបានច្រើនជាងគេបាទនៅឆេមពីលីកបាទគឺគិតត្រឹមបាទវគ្គ4ក្រុមចុងក្រោយដែលចាចេញអស់នេះណាមានតែមេស៊ីទេមេស៊ីនេះធ្វើត្បិតតែឈានចូលដល់វ័យ32នៅប្រហែលខែខាងមុខនេះក៏ដោយប៉ុន្តែគេនៅតែ inform បាទគេបាន10គ្រាប់ហើយគេអាស៊ីបលអាស៊ីបលហ្នឹងបានន័យថាបោះឲ្យដៃគូហ្នឹងគឺ3គ្រាប់ទៀតអញ្ចឹងគាត់បាន13ហ่ะបាទជាចំណែកនេះគ្រាប់បាល់ហើយលេខ2បាទគឺ Robert Lewandowski កីឡាករប៉ូឡូញកីឡាកររូបនេះសុទ្ធឲ្យបាយ័នមូនីកបាទគឺបាន8គ្រាប់បាទហើយក៏បានคล้ายជាកីឡាករមិនមែនជនជាតិអាល្លឺម៉ង់ដែលគាត់បញ្ចូលទីបានច្រើនជាងគេច្រើនជាង100គ្រាប់ឲ្យក្រុមបាយ័នមូនីកផងដែរបាទ Robert ប៉ុន្តែបាយ័នមូនីកធ្លាក់ហើយបាទជើងឯក5ចំនួនហ្នឹងបាទមួយទៀតបាទកីឡាករដូសិនបាទគឺតាឌីកបាទនេះរបស់ក្រុម AX នេះបាទកំពុងតែត្រូវជួបជាមួយនឹងក្រុម Spurs នេះគឺគេបាន6គ្រាប់បាទហើយគេបោះឲ្យដៃគូបាទគឺបាន3គ្រាប់បាទកីឡាកររូបនេះគឺមានលទ្ធភាពបាទគឺទទួលបានទៀតហើយរ៉ុនដូឈរនៅលេខ4បាទរ៉ុនដូលេខ4លេងឲ្យជួបបន្តបាន6គ្រាប់បោះឲ្យដៃគូបានចំនួន2គ្រាប់ប៉ុន្តែគាត់អបអបធូរម៉ាន់ដែរបាទជួបបន្តបាទគឺចាក់ចេញហើយដោយសារ AX បាទគឺការប្រកួតវគ្គ8ក្រុមចុងក្រោយដល់ឡាយលេខ5គឺមូសាបាទកីឡាករហ្វូតូនឹងបាន6គ្រាប់បោះឲ្យដៃគូបាន2គ្រាប់ដែរ AC ហ្វូតូបាទគឺជើងឯកឆ្នាំ2004នោះក៏ចាក់ចេញដែរបន្ទាប់ពីចាញ់ក្រុម Liverpool បាទគឺច្រើន5-1ហ៎ហើយលេខ6 Sergio Aguero បាទអតីតកូនប្រសាររបស់លោក Diego Maradona នេះគឺបាន6គ្រាប់ដែរបោះឲ្យដៃគូបាន1គ្រាប់ហើយទី7 Eden Hazard Hazard បាទគឺនៅគាត់នៅក្របខ័ណ្ឌ Europa League ដែលត្រូវ Chelsea ត្រូវជួបជាមួយនឹង Frankfurt របស់ប្រទេសអាល្លឺម៉ង់បាទគេបាន5គ្រាប់ហើយគេបោះដៃគូបាន3គ្រាប់ហើយ Neymar ក៏បាន5គ្រាប់ដែរបាទគឺ Raheem Sterling រួមជាមួយបាទគឺនឹងបាទគឺ Harry Kane អញ្ចឹង Barcelona បាទគឺត្រូវប្រកួតបាទគឺជួបជាមួយនឹង Liverpool គេថាអញ្ចឹងគេទូទាយគេថា
Liverpool ដូចឆ្នាំនេះដូចជាមានប្រៀបជាងប៉ុន្តែខ្ញុំអត់ចូលចិត្តខ្ញុំអត់ចូលចិត្តបាទគឺក្រុមអង់គ្លេសតែជួបជាមួយនឹងអេស្ប៉ាញគឺអត់សូវឈ្នះអេស្ប៉ាញទេតាំងពីដើមមកណាបាទប៉ុន្តែឆ្នាំនេះ Liverpool គាត់ល្អខ្លាំងណាស់បាទ Liverpool រកក្របបាល់បានហើយរក្សាក្របបាល់មិនឲ្យចូលទៀតបាទច្រើនណាស់បាទគឺក្រុមការដឹកនាំរបស់បាទរបត់មានសំណួរខ្លះទេបាទត្រូវមានមួយទៀតបងមកពីបងចាប់ខៀងមកគាត់សួរថាតើក្រុមណាដែលមានភាគរយខ្ពស់ជាងគេក្នុងការលើកពាន UCL បាទនៅក្នុងការប្រកួតនេះបាទគឺគេហៅថាបុកវិលៀមបុកវិលៀមហ្នឹងកន្លែងទូទាយទូទាយនៅទីក្រុងឡុងធំជាងគេបាទគឺគិតត្រឹមវិលៀមនេះបាសេឡូណាក៏នៅតែឈរលើលីវើពូលដដែលគេហៅ hot favorite ណាhot favorite ណាគឺអ្នកដែលមានលទ្ធភាពទទួលបានជើងឯកបាទគឺនៅតែម្ដងបាទគឺសម្រាប់ហើយបន្ទាប់មកទៀតបាទ Liverpool បាទក៏ហើយនឹង AX ហើយ Spurs ចុងក្រោយគេប៉ុន្តែទី Spurs បានជើងឯកទៅបាទគេមានគ្រូល្អណា Spurs បាទបាល់មូលមើលមិនឃើញទេយើងមើល Manchester City ចាយលុយអស់500លានផោនបាទគឺ3ឆ្នាំដើម្បីជាយាមឲ្យបានឈានទៅលីកអត់បានទៀតណោះបាទគឺក្របបាល់ស្មារតីដែរប៉ុន្តែបាទគឺនៅក្នុងផ្ទះរបស់ខ្លួនគេតបមិនចូលទីបានច្រើនទោះបីស្មើគេហៅគិតលទ្ធផល away goal បាទក្របបាល់ក្រៅផ្ទះបាទគឺគេបានទៅតែម្ដងឆ្នាំនេះការប្រកួត UEFA Champions League បាទគឺលេងនៅថ្ងៃទី1ខែជូនបាទខែមិថុនាបាទនៅកីឡដ្ឋានបាទគឺ Wanda Metropolitano បាទគឺទឹកដីរបស់ក្រុមអាទីតកូម៉ាឌ្រីតនៅក្នុងប្រទេសអេស្ប៉ាញតែម្ដងហើយពុកម៉ែប្រហែលជាឆ្ងល់ថាហាឆ្នាំនេះបាទគឺមិនលេងអីយូរម៉េះកាលពីឆ្នាំមុន2018គេលេងនៅខែមេដាច់ព្រាត់ណាដោយសារគេប្រកួតនឹងឲ្យឆាប់ចប់ World Cup 2018នៅរុស្ស៊ីបានមកដល់តែនៅឆ្នាំ2019នេះ Tournament ធំធំអត់មានទេពានរង្វាន់ FIFA Europe World Cup អីអត់មានទេអញ្ចឹងពជាទៅដល់ខែជូនហ្មងហើយប៉ុន្តែប្រសិនបើឆ្នាំ2020ឆ្នាំក្រោយនេះ UEFA Champions League Europa League FA Cup League អាជីពរបស់ប្រទេសនោះត្រូវថយមួយសប្តាហ៍ឬពីរសប្តាហ៍ត្រូវឲ្យចប់មុនដើម្បីឲ្យកីឡាករដែលជាប់កាតព្វកិច្ចក្រុមជម្រើសជាតិនោះគឺលោកបាទគឺទៅកម្មវិធីនៅក្នុង Tournament ធំៗតែម្ដងអញ្ចឹងគឺត្រូវលេងឲ្យចប់មុនប៉ុន្តែឆ្នាំនេះបាទគឺសបាយមានន័យថា Champions League បាទគឺនៅថ្ងៃទី1ខែមិថុនាហើយដល់ពេលចប់ទៅគឺចូលដល់ summer រដូវក្តៅហើយដោះដូរកីឡាករម្ដងទៀតហើយលីកទី2 UEFA Europa League លេងនៅកីឡាឋានអូឡ িম্প ិកសេនយាមបាទស្ថិតនៅក្នុងទីក្រុងបាគូប្រទេសអាហ្សាបៃចង់បាទគឺបាទអាហ្សាបៃចង់តែម្ដងហើយភាគច្រើនបាទគឺក្របខ័ណ្ឌទី2នេះសហព័ន្ធបាល់ទាត់ទ្វីបអឺរ៉ុបលោក Severino ដែលជាមេធាវីជាប្រមុខសហព័ន្ធហ្នឹងគាត់ឲ្យទัวร์ដំណឹងលេងនៅ East Europeអឺរ៉ុបខាងកើតមានន័យថាមុននឹងគាត់ជាប់ជាតំណែងជាប្រមុខសហព័ន្ធបាល់ទាត់ទ្វីបអឺរ៉ុបដែលមានសមាជិក55ប្រទេសហ្នឹងគាត់ថាប្រសិនបើគាត់ជាប់បោះឆ្នោតឲ្យគាត់ជាប់គាត់ជួយបាល់ទាត់អឺរ៉ុបខាងកើតហ្នឹងឲ្យខ្លាំងបាទព្រោះថាលីកអឺរ៉ុបខាងលិចហ្នឹងគឺប្រកែហ្មងបាទគឺយកអស់ឲ្យពៀនបាទធំធំអញ្ចឹងគាត់ធ្វើ event ទៅដល់ខ្លះទៅឲ្យបានលុយទៅខាងនោះច្រើនអញ្ចឹងទៅណាបាទនេះគឺការប្រកួតវគ្គ4ក្រុមចុងក្រោយនៅក្នុងក្របខ័ណ្ឌ UEFA Champions Leagueហើយអ្នកដែលបានច្រើនជាងគេនោះគឺ Real Madrid បាទធ្លាក់ហើយបាទគឺធ្លាក់16ក្រុមចុងក្រោយដោយសារ AX នោះគឺបាន13ដងច្រើនជាងគេហើយលេខ2នោះគឺក្រុម AC Milan របស់ Italy AC Milan នោះគឺក្នុងទស្សវត្សទី80និង90
គ្រាន់តែគេលើឈ្មោះថា AC Milan អ្នកណាក៏ខ្លាចដែរដូច Real Madrid ចុងក្រោយអញ្ចឹងមានន័យថាឲ្យតែ Big Name Superstar ល្បីល្បីហ្នឹងលោក Savio Balesconi ហ្នឹងគាត់ទិញយកអស់ហើយឥឡូវគាត់លក់ភាគហ៊ុនទៅឲ្យក្រុមហ៊ុនចិនហើយឥឡូវទុនដៃទុនជើងហើយ AC Milan ឬក៏ប្រិមត្តថា AC Milan ឈ្នះជើងឲ្យ Champions League 5ដងប្លង់ហ่าហើយក្រៅពីនោះមកគឺមាន Bayern Munich AC Barcelona Liverpool ហ្នឹងគឺបាន5ដងម្នាក់បន្តមកទៀតមាន AX អីចឹងហើយតាមលំដាប់ថ្នាក់តែម្ដងបាទនៅក្នុងក្របខ័ណ្ឌបាទគឺពានរង្វាន់បាទគឺលីកអាជីពបាទគឺរបស់ទ្វីបអឺរ៉ុបណាឥឡូវយើងទៅដល់ហើយប្រិមិត្តសួរបាទសួរថានៅក្នុងក្របខ័ណ្ឌបាទ UEFA Champions League ហ្នឹងបានលុយប្រមាណនៅបាទគឺជាលទ្ធផលខ្ញុំធ្លាប់និយាយតាមព័ត៌មានហើយគ្រាន់តែនិយាយជាការសន្តាប់បាទមានន័យថាយើងស្ដាប់ទៅយើងដឹងហើយយល់បាទយល់ទាំងអស់គ្នាណាបាននៅក្នុងការប្រកួតវគ្គ32ក្រុមចុងក្រោយបាទគឺតាមប្រព័ន្ធបែងចែកប្រាក់បាទគឺក្រុមដែលឈ្នះមួយប្រកួត32ក្រុមចុងក្រោយនោះគឺបាន2,700,000 អឺរ៉ូបើលេងស្មើគឺ900,000អឺរ៉ូ900,000ល្បត់សម្រាប់ចាញ់បាទគឺសម្រាប់ការប្រកួតចាញ់មិនបានប្រាក់ទេដូច្នេះប្រសិនបើក្រុមណាឈ្នះទាំង6ប្រកួតនៅក្នុងពូលនីមួយនីមួយគ្រាន់តែចាក់ចេញពី32ក្រុមចុងក្រោយនោះគឺទទួលបានទឹកប្រាក់16,200,000អឺរ៉ូទៅហើយអញ្ចឹងបានគេហៅថាលោក Lucrative Trophy ពានខ្លាញ់ពានលុយច្រើនបាទពានហ្នឹងគឺ UEFA Champions League លុយច្រើនណាស់អញ្ចឹងក្លឹបនីមួយៗដែលជាប់ចំណាត់ថ្នាក់នៅក្នុងតំបន់អឺរ៉ុបហ្នឹងគឺគាត់ចង់ត្រឹម Top 4ក៏បានដែរអត់បានជើងឯកលីកនៅក្នុងស្រុកឲ្យបានត្រឹម Top 4គឺបានទៅជើងឯកបាទគឺ Champions League សម្រាប់ក្រុមដែលមានសមត្ថភាពទៅវគ្គ16ក្រុមចុងក្រោយគឺឡើងមកពឹបគឺបាន9,500,000អឺរ៉ូបាទគឺបាន9ដែរចំពោះឈានវគ្គ8ក្រុមចុងក្រោយគឺបាន100,000កន្លះបាទឬក៏100,500,000អញ្ចឹងទៅហើយ120,000អឺរ៉ូបានទៅលើក្រុម4ក្រុមចុងក្រោយនេះមានបាសេឡូណាស្ពឺលីវើពូលអាអេកហ្នឹងគ្រាន់តែមកហ្នឹងគឺបាន120,000ហើយវត្តបាទគឺបានលុយ120,000ហើយហើយក្រុមស្ពឺនោះគឺប្រធានក្លឹបបានសន្យាថានឹងថែមបុណ្យណាស់ប្រាក់បន្ថែមនោះ5,000,000ទៀតបាទ5,000,000អឺរ៉ូទៀតណាបាទអញ្ចឹងគឺបានលុយច្រើនណាស់បាទគឺគាត់បានលុយច្រើនណាស់ហើយក្រុមបានឈានទៅប្រកួតវគ្គដាច់ព្រាត់អ្នកដែលទៅ Final Game អត់ទាន់ប្រកួតហ្នឹងលេខ2ហ្នឹងគឺ15,000,000ហើយអ្នកដែលឈ្នះជើងឯកហ្នឹងបាទគឺគេថែមបាទគឺ4ទៀតបាទគឺរហូតដល់ទៅ19,000,000អឺរ៉ូលុយច្រើនណាស់លុយច្រើនមែនតើបាទគឺលុយច្រើនណាស់នៅក្នុងតំបន់អឺរ៉ុបនេះតែម្ដងបាទហើយគិតត្រឹមវេលានេះបាទឃើញថាមានក្រុម4បាទគឺបានឈានមកប្រកួតបាទគឺវគ្គ demi final មានពុកម៉ែសួរទេបាទបាទឥឡូវខ្ញុំនិយាយមួយទៀតទៅបាទពេលវេលាយើងមិនសល់ច្រើនទេនិយាយលេងកុំឲ្យសួរតាមនេះច្រើនអឺ Europa League យើងដឹងហើយបាទគឺមាន4ក្រុមពីដើមហ្នឹងគេហៅថា UEFA Cup ឥឡូវនេះគេហៅ UEFA Europa League បាទគឺគេត្រូវធ្វើជាលីកវិញឲ្យល្អមើលមានការផ្លាស់ប្ដូរអញ្ចឹងទៅបាទហើយមានArsenal, Chelsea, Frankfurt និង Valencia ក្រុមបាទគឺ4ក្រុមនេះគឺមានអង់គ្លេសពីរដែរឆ្នាំនេះគឺអង់គ្លេសគេហៅថា dominate ដែរនៅតំបន់អឺរ៉ុបមានប្រៀបជាងគេមិនដឹងបានមួយណាអត់ទេណាបាទគឺសម្រាប់ក្រុមបាទហើយមាន Arsenal ក៏ធ្លាប់ឈានទៅប្រកួតវគ្គប្រិយប្រាត់ដែរហើយឆ្នាំនេះបើសិនបើអង់គ្លេសបានទៅឈ្នះជើងឯក Europa League 1បាទរវាង Chelsea និង Arsenal បើយើងមើលពីចំណាត់ថ្នាក់វិញបាទឃើញថានៅក្នុងក្របខ័ណ្ឌ Premier League
បាទគឺឆែលស៊ីឈរនៅលេខ5អាសណលលេខ4ឧទាហរណ៍ថាអាសណលបានជើងអាចយូរ៉ូប៉ាលីកគឺឆែលស៊ីលេខ5ហ្នឹងគឺដឹងតែបានទៅហើយគឺឆែមពីនលីកទៀតហើយអញ្ចឹងគេឲ្យឆ្នាំកន្លងមកហ្នឹងគឺ5ដែរបាទអង់គ្លេសបាទគឺលេខ1លេខ2លេខ3លេខ4គឺបាន4ហ្នឹងទេប៉ុន្តែដោយសារមែនយូបានជើងឯកយូរ៉ូប៉ាលីកបាទគឺគាត់បានឈ្នះជើងឯកបាទគឺបានទៅមួយទៀតតែម្ដងមកនៅក្នុងក្របខ័ណ្ឌឥឡូវខ្ញុំនិយាយអំពីក្របខ័ណ្ឌបាទគឺកម្ពុជាបាទគឺទាំង6របស់អឺរ៉ុបខ្ញុំនិយាយងាយៗពីអង់គ្លេសមុនអង់គ្លេសបាទគឺ20ក្លឹបហ្នឹងលេខអ្នកដែលជាប់ចំណាត់ថ្នាក់លេខ1លេខ2លេខ3នៅក្នុងតារាងនេះបញ្ចប់រដូវកាលគឺបានទៅ Champion League ដោយស្វ័យប្រវត្តិចំណែកលេខ4គឺត្រូវបាទគឺលេងវគ្គ Qualify វគ្គជម្រុះជុំទី3ការប្រកួតទាំងពីរជើងចំណែកលេខ5និងលេខ6លេខ5និងលេខ6គឺបានទៅ Euro Palic ហើយលេខ18 19និងលេខ20ត្រូវ Relegate បាទត្រូវកាត់ចេញតែម្ដងបាទត្រូវកាត់ចោលតែម្ដងបាទត្រូវកាត់ចេញនេះនៅក្នុង Premier Leagueនៅក្នុងអេស្ប៉ាញដែលមាន20ក្រុមក៏អញ្ចឹងដូចគ្នានៅក្នុងអ៊ីតាលីក៏អញ្ចឹងដែរនៅក្នុងអាឡឺម៉ង់18ក្រុមបាទគឺគេបានទៅឆេមពីនលីក4ក្រុមហើយគេចាត់ទុកថាមានអ្នកគ្រប់គ្រងច្រើនជាងគេនៅបូដេលីកាដតមុននឹងគឺច្រើនជាងគេហើយប៉ុន្តែក្រុមដែលត្រូវកាត់ចេញមានតែ2ឯងមានលេខ18និង17ហ្នឹងគឺបន្ទុកទៀតជាងគេត្រូវកាត់ចេញចំណែកលេខ16ត្រូវធ្វើការប្រកួតវគ្គ Playoff ជាមួយនឹងក្រុមលំដាប់ទី3មកពី Bodelica 2លេង2ជើងឯណាឈ្នះគឺលេងបន្តទៀតចំណែកលេខ1លេខ2មកពី Bodelica 2ត្រូវបំពេញកន្លែងបាទគឺទំនេរនេះតែម្ដងឥឡូវប៉ុកទីហ្កាល់ក៏មាន18ក្លឹបដែរគឺកាត់ចេញបាទគឺលេខ16 17និង18បាទត្រូវកាត់ចេញតែម្ដងបាទគឺមានអាយុ85ឆ្នាំហើយហើយក្រុម AC Photo បានជើងឯកច្រើនលំដាប់ទី2 26ដង Benfica បាទគឺបាន36ដងអញ្ចឹងទៅបាទហើយនៅក្នុង Hollong បាននៅក្នុងក្របខ័ណ្ឌ Eredivisie ហ្នឹងបាទគឺមានអាយុ63ឆ្នាំហើយបាទគឺក្រុមជើងឯកច្រើនគឺ AX នៅតែម្ដងលោករិទ្ធមានអីបាទគឺរបុតបាទគឺមានសំណួរអីទេបាទ slow បាទ slow ពេកណោះចង់អស់ហើយបាទបាននៅអ៊ីតាលីបាទលេខ1លេខ2លេខ3លេខ4បានទៅ Champions League លេខ5បាទគឺ Europa League លេខ5និងលេខ6បាទគឺវគ្គជម្រុះតែម្ដងចំណែកលេខ18 19លេខ20ត្រូវកាត់ចេញដូចនៅក្នុងអង់គ្លេសដែរបាទសម្រាប់បាទនៅក្នុងបាទឥឡូវនេះបាទគឺយើងដឹងហើយបាទគឺ4ក្រុមចុងក្រោយបាទនៅក្នុងក្របខ័ណ្ឌបាទគឺ UEFA បាទគឺ Champions Leagueបាទគឺ Spur ជួបជាមួយនឹង AX Barcelona ជួបជាមួយនឹងបាទគឺ Liverpool ហើយក្នុងក្របខ័ណ្ឌបាទគឺ UEFA Europa League ហ្នឹងវគ្គ32ក្រុមចុងក្រោយបាន500,000 16ក្រុមចុងក្រោយបានបាទគឺ100,000 100,000វគ្គ8ក្រុមចុងក្រោយបាន100,000កន្លះវគ្គ4ក្រុមចុងក្រោយបាន240,000ដល់អ្នកចាញ់បាទគឺអ្នកចាញ់ប្រាច់ព្រាត់លេខ2បាន400,000កន្លះហើយអ្នកដែលទទួលបានជើងឯកគឺបាន800,500បាទ UEFA នេះគឺបង្កើតឡើងតាំងពីឆ្នាំ71មកគឺមានអាយុ47ឆ្នាំហើយបាទ47ឆ្នាំហើយហើយ Sevilla បានជើងឯកច្រើនជាងគេបាន5ដងនេះលោក Unai Emery នេះដែលជាគ្រូបង្គោលរបស់ Arsenal នេះធ្លាប់ដឹកនាំក្រុម Sevilla
ឥឡូវគាត់ដឹកនាំក្រុមអាសនលបានឈានទៅវគ្គ4ក្រុមចុងក្រោយទៀតហើយបាទត្រូវជួបជាមួយនឹងក្លឹបចាស់របស់គាត់បាទគឺបាឡេនស៊ីបាទគ្រួសារវិសាខាលងាយទៅវិសាខាអត់ដែរបាទបាទហាសាននេះកំពុងតែចរចាហើយប្រហែលជាគាត់បាទ50-50ទេប៉ុន្តែទៅរៀលម៉ាឌ្រីដច្រើនជាងគេបាទគាត់មានន័យថាគាត់ចង់បានកិច្ចសន្យាវែងហើយបើសិនបាទឆែលស៊ីមិនបានទៅនៅក្នុងតំបន់អឺរ៉ុបបាទប៉ណ្ណឹងទៅណាយើងនិយាយលេងតែប៉ណ្ណឹងទៅព្រោះអីពុកម៉ែគាត់សួររឿងតែឆែមប៊ីនលីកនិង UEFA Europa League នោះខ្ញុំបានឲ្យឆ្លើយសរុបជូនតែប៉ណ្ណឹងចុះបាទយើងនឹងបន្តទៀតមានអីទៀតទេបាទបាទបាទសូមបាត់ត្រឹមហ្នឹងទៅអីណាបាទនៅក្នុងថ្ងៃសៅរ៍នេះបាទជូនពរឪពុកម៉ែបងប្អូនបាទគឺមានសេចក្តីសុខប៉ុន្តែកុំភ្លេចហាត់ប្រាណផងបាទខ្ញុំជឿថ្មីនេះជឿថ្មីហ្នឹងសូមលាណា